អាវព្រាបពីរយើងនេះគឺជាផលិតផលនៅក្នុងស្រុកបងណាម៉ូតនៅខាងក្រោមករឹបម៉ូតនៅខាងលើកវាម៉ូតកវាមកប្រអប់មាន3អាវបងទំហំយើងមានចាប់ពី100ត្រង់105គីឡូណាមកប្រអប់វាមាន3អាវពណ៌សតម្លៃ42,000រៀលពណ៌ខ្មៅតម្លៃ45,000រៀលបងបងដែលគាត់ត្រូវការកំងអាច chat ចូលមកក្នុង page ហើយតម្លាក់រូបទីតាំងមកខ្ញុំរៀបចំជូនណាហើយម៉ូតករឹបនេះមកប្រអប់វាក៏មាន3អាវដែរពណ៌សតម្លៃ50,000រៀលពណ៌ខ្មៅតម្លៃ55,000រៀលជើងមកប្រអប់2ប្រអប់សេវាដឹកជញ្ជូន6000ទូទាំងខេត្តក្រុងបងជឿ3ប្រអប់ឡើងទៅយើង free ដឹកអាវព្រាបពីររបស់យើងនេះគឺធ្វើចេញពីសាច់កាតុង100%បងណាដែលយើងហៅសាច់សម្លីបងយកទៅបោកទឹកមុននឹងពាក់បន្ទាប់មកបងយកទៅពាក់ទៅគឺធានាជូនណាធន់នឹងញើសជក់នឹងទឹកអត់មានរមាស់រោលឬក៏យាបែកព្រុយទេជាពិសេសទៀតបងបងដែលគាត់ធ្វើមន្ត្រីឆ្ការពាក់រាប់ម៉ោងអីអត់មានធំខ្លួនខ្លួនទេបងណាហើយត្រូវការកំងយើងបោះបន្តចាប់ពី20ប្រអប់ឡើងទៅអ្នកដែលគាត់អាសា comment like share ខ្លាចជា top fan ពេលកំងលោតរូបត្បូងខ្ញុំបញ្ចុះជូន5%ភ្លាមភ្លាមណាបងយើងលក់អនឡាញនៅភ្នំពេញបងនៅភ្នំពេញអីវ៉ាន់ដល់ដៃសំទូតប្រាក់បើបងនៅខេត្តវាប្រាក់មុនយើងដាក់អីវ៉ាន់ជូនចំពោះម៉ូតវាក្លៀកវិញមកប្រអប់យើងមាន6អាវបងណាវាក្លៀកពណ៌សមកប្រអប់6អាវតម្លៃ78,000យើងចែកលុយទៅអាវមួយស្មើនឹង13,000រៀលណាបងបើពណ៌ខ្មៅមកប្រអប់86,000រៀល។